Bà số đây là ngọc khía bà và cung cả cho một tu sna video chạy lấy chụp nét đăngពីខ្ញុំបាទផងដែរនៅក្នុងថ្ងៃនេះខ្ញុំចង់នាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្វែងយល់អំពីធនាគារពាណិជ្ជម្ដងឬក៏ commercial bank ហ្នឹងវីដេអូមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអំពីធនាគារឯកទេសហើយបាទឥឡូវយើងមកស្វែងយល់អំពីធនាគារពាណិជ្ជម្ដងថាតើធនាគារពាណិជ្ជវាយ៉ាងដូចម្ដេចបាទអញ្ចឹងវីដេអូមុនខ្ញុំបានប្រាប់ហើយថាធនាគារឯកទេសគឺមិនអាចប្រតិបត្តិការសេវាកម្មច្រើនដោយធនាគារទេជាពិសេសធនាគារឯកទេសអត់អាចទទួលប្រាក់បញ្ញើពីអតិថិជននោះទេតែអាចមានសិទ្ធិផ្ដល់កម្ចីឲ្យអតិថិជនបាទរីឯធនាគារពាណិជ្ជគឺអឺវាមានច្រើនជាងនឹងគឺមានផលិតផលច្រើនសម្បូរបែបធនាគារពាណិជ្ជណាបាទអ្នកទាំងអស់គ្នាអាច stop វីដេអូហើយអាននិយមន័យបន្តិចក៏បានដែរប៉ុន្តែខ្ញុំចង់សង្ខេបឲ្យអ្នកទាំងអស់គ្នាតែម្ដងធនាគារពាណិជ្ជបច្ចុប្បន្ននៅប្រទេសកម្ពុជាយើងមានដល់ទៅ57បាទហើយការស្នើសុំគឺស្នើសុំអាជ្ញាប័ណ្ណពីធនាគារជាតិដូចគ្នាដែរបាទហើយការផ្ដល់សេវាកម្មផលិតផលឬក៏សេវាកម្មដល់អតិថិជនគឺវាសម្បូរបែបបាទផ្ដល់អនុទានគ្រប់ប្រភេទដល់អាសាធារណជនមានន័យថាអនុទានមិនក៏មានដែរកម្ចីទិញអីក៏បានដែរ credit card ក៏មានដែរហើយទទួលប្រាក់បញ្ញើពីអតិថិជនអញ្ចឹងអតិថិជនអាចទៅដាក់ប្រាក់បញ្ញើនៅធនាគារពាណិជ្ជបានហើយអនុញ្ញាតឲ្យអតិថិជនគាត់ធ្វើមធ្យោបាយទូទាត់ប្រាក់ផ្សេងទៀតexample ដូចជា transfer លុយទៅធនាគារនេះធនាគារនោះ transfer លុយទៅក្រៅប្រទេសអីជាដើមតែសម្រាប់ធនាគារឯកទេសគឺគាត់អត់អាចធ្វើអញ្ចឹងបានទេបាទហើយឧទាហរណ៍ធនាគារពាណិជ្ជមានទូ ATM មាន Visa Card មាន Master Card អីអញ្ចឹងបាទវាខុសពីធនាគារឯកទេសដែលវាអត់មានការទាំងអស់នឹងប្រើ example ធនាគារ EON គាត់ជាធនាគារឯកទេសតែគាត់ប្រើកាតហេតុអីព្រោះគាត់ focus ទៅលើសេវាកម្មឥណទានខាង credit card ទេមិនមែន debit card ទេតែធនាគារពាណិជ្ជគឺបានទាំងអស់បាទប៉ុន្តែទុននៃការចុះបញ្ជីដើមទុនហ្នឹងគឺយ៉ាងតិច300 billion ប្រហែលជា75លានដុល្លារអាមេរិកតន្ន័យទាំងអស់ហ្នឹងគឺខ្ញុំបានមកពីធនាគារជាតិដូចគ្នាគឺខ្ញុំអានសង្ខេបហើយយកមកអធិប្បាយឲ្យបងប្អូនទាំងអស់គ្នាងាយយល់អំពី concept របស់ធនាគារមួយថាតើវាកើតឡើងបានយ៉ាងដូចម្ដេចវាកើតឡើងបានដោយយើងមានទុនអញ្ចឹងទៅហើយយើងទៅសុំអាជ្ញាប័ណ្ណពីធនាគារជាតិមកហើយធនាគារជាតិគេនឹងសិក្សាមើលថាយើងមានលទ្ធភាពមានធនធានគ្រប់គ្រាន់អត់ដូចជាធនធានមនុស្សហើយហិរញ្ញវត្ថុគ្រប់គ្រាន់ក្នុងការទ្រទ្រង់ធនាគារនឹងអត់អញ្ចឹងណាយើងការរកស៊ីគឺមានសម្បូរបែបសម្រាប់ធនាគារពាណិជ្ជបាទនិយាយទៅគឺស្ទើរតែទាំងអស់ហើយបងប្អូនអត់អាចអត់បាច់ខ្វល់ថាធនាគារពាណិជ្ជមានសេវាកម្មនេះអត់នោះអត់ទេគឺមានទាំងអស់បាទបងប្អូនឃើញដូចជាធនាគារ ABA Acilida ស្ថាបនាធនាគារវិញធនាគារចេត្រាស់អីផ្សេងទៀតច្រើនបាទបងប្អូនត្រូវស្វែងយល់ពីអត្ថន័យរបស់វាអញ្ចឹងហើយអរគុណច្រើនសម្រាប់វីដេអូមួយនេះហើយខ្ញុំគិតថាប្រហែលជាបងប្អូនគាត់នឹងឆ្ងល់ថាហេតុអីបានខ្ញុំធ្វើការចែករំលែកអញ្ចឹងពួកខ្ញុំគាត់តែដឹងថាមានមនុស្សជាច្រើនគាត់នៅតែអត់ទាន់ច្បាស់ពីបញ្ហាទាំងអស់ហ្នឹងអញ្ចឹងវាអាចថាជាចំណេះដឹងមួយដ៏តូចដល់បងប្អូនហើយការធ្វើវីដេអូរបស់ខ្ញុំក៏វាមិនសូវជាល្អដែរប៉ុន្តែខ្ញុំគ្រាន់តែចង់ចែករំលែកតិចតួចតែប៉ុណ្្នឹងទេព្រោះខ្ញុំបានស្វែងយល់ហើយជាពិសេសខ្ញុំក៏ធ្លាប់ធ្វើការធនាគារដែរអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយល់ពីធនាគារបាទព្រោះវាសំខាន់នៅក្នុងជីវិតការរស់នៅរបស់យើងបច្ចុប្បន្នផងដែរខ្ញុំនឹងចែករំលែកបទពិសោធន៍ក៏ដូចជាចំណេះដឹងផ្សេងតាក់ទងនឹងធនាគារមិនថាការកម្ចីមិនថាការធ្វើអីគឺខ្ញុំនឹងចែករំលែកឲ្យអស់លទ្ធភាពហើយអរគុណច្រើនសម្រាប់វីដេអូមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុច Subscribe ខ្ញុំផងដែរហើយកុំភ្លេចតាមដានទស្សនាវីដេអូផ្សេងទៀត